អើយីថាព្រឹកមកខ្ញុំទៅពេទ្យពេទ្យគាត់ពិនិត្យមើលទៅគាត់ថាឥឡូវខ្ញុំអស់បេះដូងអត់ហើយអញ្ចឹងអ្នកមើល TikTok ខ្ញុំហ្នឹងពេលឃើញហើយកុំភ្លេចឲ្យបេះដូងខ្ញុំម្នាក់មួយហងនេះខ្ញុំអ្នកកំពុងស្ពឺមនុស្សផងចូលចិត្តថែឲ្យមនុស្សស្អីមុននឹង reply តើគេចូលមក account Facebook យើងសិនហើយចាយើងហ៎មុន chat មកគេមើល account គេឡើងឆ្អែតទេបាន chat មកហ៎នេះឯហ្នឹងខ្ញុំមកវត្តធ្វើបនធ្វើបាយសិលមកវត្តឥឡូវបញ្ញាគេចូលខមមិនម្នាក់មួយខមមិនអូខេមកជូនអ្នកផងអស់គ្នាឲ្យសុខសប្បាយទាំងអស់គ្នាចាបងប្រុសម្នាក់គាត់សួរថាប្រពន្ធគាត់មានសហាយឲ្យគាត់ធ្វើមិនម៉េចធ្វើអីទេបងបើវាមានប្តីមួយហើយវាមិនស្កប់វានៅលមោះឲ្យវាទៅយកសហាយវាទៅលែងក្បាលវាចោលទៅវាមិនកែទេស្អីគេមនុស្សប្រុសឆ្លាញ់ស្រីសក់ឆ្លាញ់ទៅសក់ស្មោះស្មោះហាបានដេកមួយគេយកម៉ែបាយគ្នាខ្ញុំមានអ្នកថ្មីហើយខ្ញុំឆ្លាញ់រហូតតែស្អីស្អាតទេស្អីស្អាតថោះចាញ់ហើយឈឺអត់ឈឺអត់អឺឯណាហុចកសលសមិទ្ធខេមដែលឆាសំណាងណែមានហ្នឹងអីគេអឺខាន់យូមុនមេមុនមេពងមកពីនេះមួយមកនេះឆ្លាញ់ដល់កោនេះ3នាក់អើ4នាក់សំណាងចូលថ្ងៃអត់បានគេទេមួយទៀតអស់ត្រង់នេះសួស្តីអ្នកតោកនេះបាត់ថ្ងៃនេះខ្ញុំចង់ប្រាប់ថាខ្ញុំចូលចិត្តសុភិសិតខ្មែរណាស់ជាពិសេសអាមួយនេះចង់ចេះឲ្យធ្វើលកងបាទស្រួលសម្រាប់ខ្ញុំដោយសារខ្ញុំលកងស្រាប់ហើយប៉ុន្តែខ្ញុំគិតថាអាមួយនេះល្អមែនទែនហើយជាជាខ្ញុំបានដោយសារខ្ញុំមានបទពិសោធន៍ច្រើនរឿងលកងបាទអូខេចឹង complete like pong បាទសិនចូលចិត្តវីដេអូហ្នឹងហើយជួបគ្នាពេលក្រោយ bye bye អរគុណច្រើន bye bye នេះអឺហ្នឹងគេហៅវត្តវត្តមលុបវត្តមលុបហ្នឹងមកទៅទេសភាពអឺមកទៅវត្តហ្នឹងស្អាតហ្មងណាឃើញជួយចុចបេះដូងនឹង follow ម្នាក់មួយផងហើយ comment ទៅអូខេផងហ្នឹងវត្តហ្នឹងទៅឡើងឡើយនេះបងប្អូនណាចាំបានបេះដូងណាធ្វើបងរំលឹកទឹកបឹងអាលើគោកបងជិតបងជក់បឹងហាត់ចាំបានបេះដូងណាខែបើមកឲ្យយិនណាយកជប់លេងមែនណាអើយទៅបេះដូងញ៉ាំមួយមកបេះដូងញ៉ាំមួយមកអាលើគោកហ៊ានបងជិតបងរំលឹកបឹងអាណិតញៀងមកហើយលេចសិនបាត់ណាតែឡៅប្រូថាគេឡាទៅឡៅអត់ជឿជាឡាសោះហើយមើលមកឡាមែនណាឡានេះអត់ចេះយ៉ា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 វល់វល់យ៉ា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 កោរេបានបាក់កោបាក់កោអូបាក់កោនេះឡោះឲ្យបែលងនេះមួយហងបូលូវាមួយហងណាស់វាខ្ញុំថាអញចាំបកាហើយមកចាំបកាជាមួយអញអូយអញអាចដឹងបកាស៊ីអីទេអញនៅនោះចាំតែបកួយអូយអ្នកកំពុងសោមតែបកួយស៊ីអីហ៎បកួយស៊ីកាឌីចាប់បកាឯងស៊ីមឹកហេ